សត្វចម្លែកដៃ6ចេញរំជួយទីក្រុងយប់មួយនៅទីក្រុងមានភ្លៀងធ្លាក់ខិចដូចខែវស្សាមនុស្សម្នាក់នាំគ្នាទៅផ្ទះឆាប់អីពេលនោះពួកគេក៏ប្រទះឃើញសាកសពមួយពួកគេក៏ហត់ទៅប្តឹងប៉ូលីសឲ្យមកជួយប៉ូលីសទី1ដែលមានរូបសង្ហាហ្នឹងគាត់ឈ្មោះជប់ហើយគាត់ធ្វើប៉ូលីសទៅគេហៅថាប៉ូលីសជប់គាត់ធ្វើការតែពេលប្រលប់ទេឥឡូវប៉ូលីសជប់ពេលឃើញសាកសពចិត្តប៉ូលីសជប់មិនស្ងប់ទេព្រោះសាកសពហ្នឹងមានសភាពចម្លែកស្បែកសាកសពហ្នឹងរហែកច្រើនកន្លែងចំណែកឯមុខហ្នឹងឆែកហែងដូចជាពងតែខ្លាចអ្វីមួយអ្នកជំនួយការក្នុងការពិនិត្យសាកសពហ្នឹងបាននិយាយថាបុរសនេះណាមិនស្លាប់ដោយសារស្នាដៃមនុស្សទេមើលតាមសភាពសាកសពនេះដែរមិនស្លាប់ដោយសារអាវុធយុទ្ធភ័ណ្ឌអ្វីដែលធ្វើឲ្យពួកគេកាន់តែផន់ច្រឡំនោះគឺស្នាមរបួសនោះគឺដូចស្នាមខ្វាយរបស់សត្វសាហាវដែលរស់នៅក្នុងភ័យធ្វើឲ្យពួកគេកាន់តែភ័យនៅចិត្តហ្នឹងអត់មានស្នាមដានជើងសត្វសាហាវណាមួយទេមានតែដានជើងមនុស្សការស្លាប់របស់បុរសនេះពោពេញដោយប្រស្នាតែពួកគេមិនតន់តល់ប្រាជ្ញាទេដោយសារប៉ូលីសជប់នៅមានសាក្សីដែលជាប្រពន្ធរបស់សាកសពដែលនាងបានសម្លាប់ដោយភាពតក់ស្លុតឥឡូវហ្នឹងនាងកំពុងតែស្ថិតក្នុងមន្ទីរពេទ្យស្គូតប៉ូលីសជប់និងសហការីក៏ធ្វើដំណើរទៅមន្ទីរពេទ្យបស័យប្រាសាទគាត់ក៏បានឃើញនារីដែលជាប្រពន្ធរបស់សាកសពនារីនោះគិតតែឆែកយ៉ាងតក់ស្លុតហើយភ័យខ្លាចដូច្នេះពេទ្យក៏ដាក់ថ្នាំសន្លប់ទៅឲ្យនាងនៅពេលដែលនាងភ្ញាក់ឡើងនាងតែងតែឆែកថាបីសាចសម្រាប់ប្តីរបស់នាងហើយបងប៉ូលីសជប់ហ្នឹងក៏ព្យាយាមសាកសួរនាងព្រោះអីនាងជាសាក្សីតែមួយដែលឃើញហេតុការណ៍នាងក៏ប្រាប់ថាបើសិនជាខ្ញុំនិយាយសូមជឿខ្ញុំព្រោះរាល់ការនិយាយរបស់ខ្ញុំនេះសុទ្ធជាការពិតនាងនិយាយដោយមិនបានគិតទេគ្រាន់តែនិយាយថាការពីព្រៃនាយអូអីមែនទេម្សិលមិញនេះនាងអត់មានយានជំនិះទេបានដើរតាមផ្លូវជាមួយប្តីនាងឆាប់អីពេលនោះមេឃក៏ធ្លាក់ភ្លៀងនាងនិងប្តីនាងក៏នាំគ្នាទៅហត់ទៅគៀនផ្លូវមួយដើម្បីរកកន្លែងច្រកភ្លៀងវាសនាពិតជាមិនទៀងមែនប្តីនាងក៏ឃើញស្អីចម្លែកនៅគៀនធុងចំហាមមុខមាត់ខ្លួនផានពោពេញដោយស្នាមហើយភ្នែកសកំពុងតែចាប់ក្រុលស៊ីពួកគេទាំងពីរនឹងក៏បានតក់ស្លុតយ៉ាងខ្លាំងឆាប់អីក៏ឮសំឡេងឆាំងសត្វចម្លែកដ៏ខ្លាំងនឹងដែលមានដៃ6ជើង2ហត់សំដៅមករកពួកគេព្យាយាមហត់ដែរតែអាសត្វចម្លែកនោះហត់លឿនជាងដើម្បីជួយសង្គ្រោះនាងប្តីនាងក៏សុកចិត្តនៅពាំងសត្វចម្លែកក៏ចាប់ផ្ដើមហែកខ្វាចប្តីនាងជាចំណិតដោយប្រើដៃទាំង6ខ្វាត់ទៅខ្វាត់មកពេលនិយាយដល់នេះនាងក៏ចាប់ផ្ដើមឆែកឆាវឡោពេលនោះពេទ្យក៏មកបញ្ជូននាងទៅបន្ទប់វិញប៉ូលីសជប់ក៏ត្រឡប់ទៅកន្លែងទីពិសោធន៍វិញដើម្បីទៅជួបពេទ្យកោសលវិច័យលោកពេទ្យក៏សង្ស័យនៅឆ្នាមខ្វាយទាំងអស់នៅលើសាកសពដែលវាប្រសពគ្នាហើយជ្រៅនេះជាការប្រើកម្លាំងដ៏ខ្លាំងក្នុងការធ្វើវាការស្លាប់ដោយវេទនានេះមិនមែនស្លាប់ដោយអាវុធយុទ្ធភ័ណ្ឌទេគឺដូចដែលសត្វខ្លាខ្វាចមនុស្សអញ្ចឹងអ្វីដែលយើងគួរសម្លឹងនឹងគឺមានកញ្ចក់ដៃមនុស្សជ្រុះនៅលើឆ្នាមខ្វាចនោះចឹងបានន័យថាមនុស្សអ្នកធ្វើតើមនុស្សណាមានកម្លាំងខ្លាំងដល់ថ្នាក់នឹងបងប៉ូលីសជប់នឹងធ្វើការតាំងពីប្រលប់ដល់ព្រលឹមហើយក៏បានហេការដល់មេរបស់គាត់នឹងឈ្មោះចំហើយគាត់ក៏ជាប៉ូលីសអញ្ចឹងទៅគេហៅថាពូប៉ូលីសចំសង្ងំស្ដាប់របាយការណ៍របស់បងប៉ូលីសជប់ពេលនោះកូនប៉ូលីសមួយក៏ដើរចូលមកហើយរាយការណ៍ថាពួកគេបានចាត់ការចាប់បានចោរម្នាក់ចោរនេះមិនមែនចោរលួចចិត្តទេតែចោរលួចអីវ៉ាន់ចូលចិត្តកោះផ្ទះអ្នកដតីដើម្បីលួចពេលមនុស្សម្នាក់ឃើញសាកសពរួចក៏ឃើញចោរនឹងដើរកវែលកន្លែងនឹងមានការសង្ស័យទៅប៉ូលីសចាប់យកមកលោកបងចោរអត់មានឆោឡោទេក្នុងអង្គុយចាំប៉ូលីសចោរនេះឈ្មោះនុយក្រៅពីការងារចោរគាត់ធ្វើជាជាងទៅគាត់ជាប់ឈ្មោះថាជាងនុយគាត់អង្គុយចាំបងប៉ូលីសជប់
ហើយនិយាយថាបើសិនជាខ្ញុំនិយាយការសម្ងាត់នេះលោកបលីជប់ឯងត្រូវដោះលែងខ្ញុំរួចហើយជាងនុយក៏និយាយហេតុការដែលខ្លួនបានប្រព្រឹត្តថ្ងៃមួយគាត់ដើរទៅចិត្តហើយលួចផ្លោះរបងចូលប្រទាយទាហានចាស់ដែលពួកទាហាននឹងបានបដូរផ្លាស់ទីតាំងបន្ទាយទាហាននឹងលែងមានអ្នកប្រើប្រាស់ទៀតហើយគាត់ចូលក្នុងនោះដើម្បីរកអីផ្សេងខែពួកទាហាននឹងបន្សល់ទុកអីខ្លះដើម្បីគាត់លួចយកទៅលក់អេតចាយគាត់ដើរលាប់ពីចង្ងាយទោះដឹងថាទីនោះអត់មានមនុស្សតែគាត់នៅតែរៀងមានភាពខ្លាចរអាជាងនុយក៏បន្តថាទ្វាបានចាក់សោតែសំណាងគាត់កើតមកជាមួយជំនាញឆ្កឹះសោគាត់ក៏យកដែកមួយមកឆ្កឹះសោបានសម្រាប់គាត់ក៏បើកទ្វាធំចូលនៅពេលទៅដល់នោះឆាប់អីមានក្លិនចម្លែកមិនក្លិនតបៃឬក្លិនតលេនេះតែក្លិនដូចជាឈាមឆ្អាបឆ្អុយនៅពីមុខគាត់មានបន្ទប់មួយដែលបាំងដោយវាំងនន់គាត់ក៏បើកវាំងនន់នោះចូលទៅគាត់ក៏ឃើញរូបភាពចម្លែកដែលនិយាយពីការវះកាត់សាឡបងតដៃមនុស្សឲ្យទៅជា6ដូចជាសត្វពីងពាងជាងនាងអូច្រឡំជាងនុយក៏ឃើញខ្លួនផានមនុស្សម្នាក់ខោបដោយកណាត់សជាងនុយផៅល្អក៏តែងកណាត់សនោះចេញពេលនោះជាងនាងក៏ឃើញមនុស្សម្នាក់ដេកហើយមានការវះកាត់តដៃធ្វើឲ្យគាត់មានដៃ4ការវះកាត់នោះដូចជាថ្មីហើយឈាមឆក់លើដីយ៉ាងច្រើនទៅធ្វើឲ្យទីនោះមានក្លិនឆ្អាបឆ្អេះឆ្អិនឆ្អៅជាងនុយដែលអត់មានអាណាបរៅបាននឹងពេលនេះចាប់ផ្ដើមតក់ស្លុតអុកគូតញាច់ដើរលេងរួចកលគូតកូចកោតទៅប៉ះបរោះម្នាក់បរោះនោះមានវ៉ែនតាពាក់ហើយដៃកាន់កបិតគាត់មិនទៅយកចិត្តអីទេគាត់យកមកចាក់ហើយចាក់នោះគឺចាក់ជាងនុយក៏យកដៃរងពងកខ្លួនហើយក៏ហត់កិច្ចយ៉ាងលឿនចេញពីកន្លែងនោះជាងនុយក៏បន្តថាដោយមានហេតុការណ៍មនុស្សស្លាប់យ៉ាងចម្លែកគាត់ក៏ចង់ដឹងដើមហេតុទើបគាត់ទៅកន្លែងដែលមានសាកសពហើយប៉ូលីសក៏ចាប់គាត់មកទីនេះហេតុការណ៍នេះប្រហែលជាការវះកាត់របស់បុរសម្នាក់នោះបានជោគជ័យហើយមើលទៅចាប់ពីថ្ងៃនោះទៅជាងនុយមានការផិតភ័យដាក់កបិតនៅក្បាលទំនេរគាត់ដេកមិនសូវលក់ទេតែងតែឮសពអាក្រក់ថាមានបុរសម្នាក់មកសម្លាប់គាត់អ្វីដែលប្រកាសនោះជាងនុយតែងតែឃើញពីងពាំងយៈមកទុំលើមអួចនេះជាបិសាចដែលគេវះកាត់រួចតែងតែមកបំលាចគាត់ជារៀងរាល់យប់បងប៉ូលីសជប់បានស្ដាប់រឿងហៅសពគ្រប់រួចពីអ្នកសហការីក៏ខ្នំគ្នាជិះឡានទៅមន្ទីរទាហានចាស់នោះពួកគេក៏ធ្វើបន្ទប់ដោយជាងនុយនិយាយពួកគេក៏ដកកំភ្លើងកាន់នៅដៃរួចហើយលក់លៃដើរទៅក្នុងពួកគេក៏ឃើញមនុស្សម្នាក់ខោបកណាត់សសហការីរបស់ប៉ូលីសជប់នឹងក៏ទាញកណាត់សចេញពេលនោះសំឡេងឬតែឆ្វាច់អ្នកដែលនៅក្នុងកណាត់សនោះគឺដុកទ័រពាក់វ៉ែនតាយកកវិតអាកសហការីដុកទ័ររវិះរវៃគប់កវិតអត់បណៃសម្ដៅទៅបងប៉ូលីសជប់បងប៉ូលីសជប់ក៏គេចផុតដុកទ័រនឹងអត់ឈប់ទេក៏ហក់សង្គ្រប់មកលើបងប៉ូលីសជប់ហើយវាយភុចផាក់តាមមើលដុកទ័រនេះជំនាញណាស់ក្នុងការវាយតបរួចហើយដុកទ័រនោះក៏ព្យាយាមហត់ចេញតែបងប៉ូលីសក៏ហត់ដេញតាមពីក្រោយបងប៉ូលីសជប់មិនអាចបដ ாய் ឲ្យដុកទ័រនេះរួចខ្លួនបានឡើយរួចហើយបងប៉ូលីសជប់ក៏បាញ់ផាំងចំដុកទ័រធ្លាក់ពីលើរបងចំណែកបងសហការីមិនតន់សៃសង្ខាទេព្រោះអីកវិតកាត់នឹងវារាំងហែកដែរងាកមកមើលនេះដែរមេមជាការរបស់បងប៉ូលីសជប់ឈ្មោះប៉ូលីសចំនឹងគាត់បាននិយាយថាគាត់ឆ្កល់អាតាដុកទ័រចម្លែកនឹងអាដុកទ័រនឹងធ្លាប់ធ្វើជាដុកទ័ររបស់ទាហានតែវាមានគំនិតចម្លែកចង់បង្កើតអីចម្លែកដើម្បីយកទៅប្រយុទ្ធហើយមើលទៅមុខដុកទ័រនឹងអត់មានតក់ស្លុតទេញញឹមបែបពឹសពុលអត់មានខ្វាយខ្វល់ជាមួយដៃជាប់ខ្នោះហើយក៏និយាយថាអ្នកកំឡោះបន្តិចទៀតខ្ញុំរួចខ្លួនហើយ
ลือแปะนี่หายปูปลีจอมนังบองปลีจุบเนามันสกเว้ผัวดังถาใบสายนู่นนังเมอรมดอกเมเกนยบนี่โดยชนะบองปลีจอมก็สมหาจัดหีบจอมปลีกาเปียปีมกประตุกาเปียแต่งยบกาเปียแต่งทั้งไงปลีจอมเคยปลีมันแหนะปงชงาหอมกอดก้อนใหญ่ทาแต่ลุบมกไอชอกบ่ให้จำเมาเลียมาดองตีดบองปลีนูก็เฉลียดโจขนมประตุตึกมันดังถักกอดนมยึกหรือชื่อเฮ้ฉับแต่ลือกอดชัยวะหุยหายกอดก็ฮอกเตียดเจงปีประตุตึกวงเปนังก็เล็กมกบรอมาจำลายมันแน่แปะสบายขมเอาโขมปีขาวเมียนทมิงชุยโดยใบซาจำนายไอพเนจปัวซอชกูเปนูปลีตังออกับเจียเยี่ยมพจงกับเพลิงจำลองเตาเกใบสายนั่งอัดคลายกับเพลิงเต้ปูไอเกเมียนใดดาปมวยใดนิมวยนั่งจับมกจับใดจับคลวนปลีเปนี้เติมเกเคยจะบะใบสายนุคือเจียมันนึได้ด็อกเตอร์กายชไนดะใดเอาปมวยใดนิมวยเมียนกำลังคลังอาจต่อตังจมวยมันนึจมวยกับเพลิงจำนายไอเจิงเมียนแต่ปีเต้แต่กระเจาะได้ชุยโดยสัตว์สหาวเป็ดดอกเอาเติบดังทามนุษย์นู่แมนเจียมนุษย์เตียเตคือเจียใบสาเกอัดคลานกับเพลิงเต้ผัวเกละหาละหูนอาจเกขอบกับเพลิงตัวใบขอบกับเพลิงเถาเกก็อัดเมียนโจโฉเธอเกขูดนะเกอาจโหลดพลอเลาะเลยจริงเจียงบานยางเลื่อนอาจเกขอบกับเพลิงบานยางหรอฮะหุยหายเกก็ฮอตโจขนมประตูรบมาจ้าเกเอามาจ้าโลตามังอุยมาจ้านั่งนอนลุยอันยมขยันใบปื้ปลอันยมนั่งอันยมดื้อถ้านั่งเกคลังเคยเหน่หุยหายกับเกโลเจ้าvà trònนู้นจอนตีปรามะบองปลีจบเจียเยี่ยมหดตามไปคอยหายเลยกับเพลิงมันตายโดยคาจัดเมียนกับหังมันเถาเต้เปนูได้กับเพลิงก็ออกขอบบองปลีจบเยิงก็จับประดามออกสังคมมันดังท้าเธอไม่จับไปใส่นูบานฉับไอ้ก็ลืมพังไปคอยขนองกอดขอบกับเพลิงนี่ประกอดเจียรเมรบอกกอดได้ชมูปลีจอมกอดมันจอมกับบาใบซาhaiกับมันก็เซ่ใบซาแมนจอมแต่กับบาใบซาเจ๊จอมครูนนังจอมด็อกเตอร์นูได้กลัวเอาจะซาได้หึงนี่ปลีเมาจอมเป็นละอเจียไปใส่ปูปลีจอมนังแต่มาดองแหนพุงพองก็น้อมคะแนนมาจอมหอมมือขโมยใบซาอาทานี่เจียตังเบอร์กู้ไอ้คลายหรอบอแหนไปเจียซาได้เมียนไปเจียจีแวะมวยจำนวนได้ครูนเมียนไปเจียจวบครูนใต้เขมียนสลัดทอแต่หกหัวไว้ได้เมียนขูดถนัดดาวสังคมเจียดมันเฉลียดโยกจำนายวิเจียได้ครูนเมียนมาช่วยสังคมเจียดใบเจียบำพลานเหืองนี้ยานบังหางทาเปยเยิงเมียนจำนายดังเยิงเถาเมียนสุจีวัดโทนังกลนโทพองได้